មកហើយយើងផ្លេចម្ដងមួយមកហ្នឹងហេគេវាលោតទេកម្ពស់កម្ពស់ទៀបលោតមកឃើញយើងដឹងទាំងអស់បាទបាទបើយើងមើលខាងក្រៅអត់មើលតាមក្នុងទូរស័ព្ទទេកាន់តែច្បាស់ទៀតបាទអានេះវាដោយសារកាមេរ៉ាវាអត់ចាប់ហ្នឹងហើយហ្នឹងហើយខ្ញុំស្រឡាញ់ថាអឺ lens កែបរិយឯងបរិយបានធំជាងមុនឆ្ងាយហ្នឹងហើយមុនឲ្យចង់បានអីដៃថ្មីអត់ចេះមើលពិលអីនេះគ្រាន់ខ្ញុំដាក់ចេះដឹងអត់ហើយនេះប្រេកឃើញសោហើយប៉ុណ្ណាណៃហ៎ហ្នឹងហើយធំហ៎បរិយប៉ុណ្ណាណៃណានោះOK កូនសោបងចង់បានពិលធ្វើសោម៉ូតូធ្វើពិបាកធ្វើអីនេះពិលនេះអេហ្មងលឿនការងារលឿនណាបងច្រើនអឺនេះខ្ញុំថែមអុយណាថែមឲ្យថ្មពីរកូនថ្មពីរកូននេះនៅខាងក្នុងនេះមួយបាទអានេះមួយទៀតក្រៅបាទពូលពីរក្របនិងសាកមួយសម្រាប់យើងសាកហ្នឹងហើយនៅពេលដែលយើងអស់ថ្មយើងសាកសាកហើយយើងយកអានេះនៅក្នុងនេះមានមួយហើយអញ្ចឹងយើងប្រើនេះអ៊ីវយើងយើងយកអានេះមកប្រើសិនមកហើយដោះអានេះសាកបាទស្លាប់គ្នាទៅមកទៅមកអញ្ចឹងហ្នឹងហើយបាទខ្ញុំរៀបចំមកណាបាទអានេះពូលពីរក្របអត់ងាយអត់ដាច់ទេពូលអត់ដាច់ទេណាប្រើអត់ដាច់ទេព្រោះដាក់រេស្តង់ហ្នឹងហើយទប់3វ៉ុលតែថែមឲ្យ2 Hello រូបបាត់ណាបាទរូបបាត់ថែមឲ្យ2បាទហើយរូបបាត់ទាំងអស់ក៏មានដែរបាទចាំផ្ញើទៅឲ្យបើសិនជាបាត់ទាំងអស់បាទអរគុណ។